here and be seated. តែបើវិសាខាបើមានចំនួន4រូបបើមានតុនកំហុងថនថណាអមមីសានហេងសុវណ្ណមនី But here we go ការប្រកួតបានចាប់ផ្ដើមបាទលេងចេញពីក្រុមជម្រើសជាតិមីយ៉ាន់ម៉ាឯកសណ្ឋានពកក្រហមក្រុមម្ចាស់ផ្ទះកម្ពុជា IQ ខោពោសបាទនេះគឺជាការផ្សាយផ្ទាល់ចេញពីបាទកលដ្ឋាន Smart Ocean របស់ក្លឹបបាល់ភ្នំពេញក្រោនមានបងប្អូនយើងចូលរួមទស្សនាបាទផ្ទាល់ដែរក្នុងតែម្ដងត្រង់នេះលោកជើងតួឬក៏មិនតាន់ទប់មួយឡងទៅវិញទៅមកជាប់ជើងរបស់ Malin ទៅអត់ដល់ត្រង់នេះឱកាសពីចម្ងាយឬក៏យ៉ាងណាបញ្ជូនមួយជើងទៀតផ្ដួលខ្លួនទាត់ពេងអត់តាន់តាឆ្ងាយពីមុខទីរបស់កម្ពុជា Malin ទាត់មួយជើងចេញក្រៅដល់គោលរបស់មីយ៉ាន់ម៉ាខ្ញុំមើលឃើញក្រោយសិនស្វែងរកតំបន់លេងសាយថ្មីបាទបញ្ជូនមកតំបន់កដាទម្លាក់ឆាប់បើបានទាញមួយមកខាងក្រោយស្វែងរកឱកាសទំនេរនឹងស្លាប់ខាងឆ្វេងបញ្ជូនគុំក្រុងបាល់អត់បានល្អទេសម្រាប់បាទក្រុមកម្ពុជាយើងប្រធានក្រុមបាទបញ្ជូនចោះកន្លែងនេះឱកាសឬយ៉ាងណាបាទកីឡាករនេះហ្វារីយ៉ាបាទរៀបរៀងបានបាទជួយបានច្រើនមែនតើសម្រាប់ហ្វារីយ៉ាតាត់ផ្ដាច់ឡើងមកខាងលើបាទតួកន្លែងនេះមិនបានល្អឥឡូវគ្រប់ក្រុមបាល់របស់មីយ៉ាន់ម៉ាជួយមកស្លាប់ផងជួយឱកាសហើយឬយ៉ាងណាសុកយកតែម្ដងកន្លែងនេះចូលបាត់ទៅហើយបាទក្របបាល់ដំបងកើតមាននៅនាទីទី50សម្រាប់ក្រុមមីយ៉ាន់ម៉ាបាទការពនពងជាច្រើនលើឆាសាតាំងពីវគ្គទី1បាទឥឡូវនេះមីយ៉ាន់ម៉ាមានលទ្ធផលនាំមុខបាទលើក្រុមបាទកម្ពុជា1-0នៅនាទីទី50ទូនមានមក by player number 22 Sandalin មានមកបានដកបាល់បញ្ចុះទីដោយកីឡាករនីលេខ22 Sandalin នាទីទី50បាទរបូតគ្រាប់បាល់មិនគ្រាប់ទៅហើយក្រុមទី1របស់មីយ៉ាម៉ាកីឡាករនីលេខ22 Sandalin មកហ្វារីយ៉ាជួយសង្គ្រោះកន្លែងនេះមួយល្អមែនតើទៅបីជាមិនអាចតែបាល់ចេញមកព្រោះតែចំហនៃការឆ្លងរបស់គេល្អមែនទេអឺបាទត្រឡប់មកវិញគឺមានមួយគ្រាប់ទៀតបាត់ទៅហើយបាទលឿនលឿនមកបន្ទាប់ពីតែតមិនចូលបាទឥឡូវនេះក្រុមកីឡាករនីមីយ៉ាម៉ាបាទគ្រាន់តែ replay វីដេអូសារឡើងវិញស្រាប់តែមានគ្រាប់បាត់ទៅហើយត្រង់នេះទទួលអីយ៉ាបាច់ថយរកអូខេធ្វើអីទៀតត្រង់នេះបញ្ជូនទៅទប់មួយអូយបាទពេលដោយខ្សែការពាររបស់មីយ៉ាន់ម៉ាម៉ាលីនបន្តនេះមកប៉ះតិចពីក្រោយអាញាកណ្ដាលប្រមាពីនៃទៅមីយ៉ាន់ម៉ាក្រុមនៅវគ្គទី2នេះក៏ចិត្តអស់ហើយដែរ